សូមនមស្ការក្រាបថ្វាយបង្គំជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍អតរេណៈដោយសេចក្តីគោរពជ្រះថ្លាពងពោះបំផុតនៅក្នុងលោកសពសពការទាំងពួងចម្រើនពរលែកទុកចំពោះក្រុមគ្រួសារសពមានពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយភ្ញៀវកតញ្ញោទាំងអស់ដែលបានដាក់កាត់ពេលវេលាដើម្បីតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យតក្កណានុពទានគម្រប់7ថ្ងៃនាវេលានេះដោយសេចក្តីឆ្លាញ់រាប់អានក្នុងផ្លូវពធរនាវេលានេះនៅនឹងគេថានបាសិកាយុសានដឋិតនៅភូមិត្រពាំងសោមឃុំរពាំងធំខាងត្បូងស្រុកត្រាំកក់ខេត្តតកែវលោកហាងខូននិងភរិយាព្រមទាំងកូនចៅលោកហាងខៀននិងភរិយាព្រមទាំងកូនចៅលោកហាងខននិងភរិយាព្រមទាំងកូនចៅអ្នកស្រីអិនធីរីព្រមទាំងកូនចៅលោកងយអ៊ុតនិងភរិយាព្រមទាំងបុត្រមានសទ្ធាជាថ្លាប្រកបដោយយោនិសោមនសិការៈបានរលឹកនឹកឃើញនូវឧបការគុណរបស់បាសិកាយុសាន់ដែលទើបតែទទួលមរណភាពទៅថ្មីថ្មីក៏បានចាត់ចែងរៀបចំកម្មវិធីបុណ្យតក្កណានុពទានគម្រប់7ថ្ងៃនិង100ថ្ងៃជូនចំពោះបដិសន្ធិថ្មីនៃឧបាសិកាយុសាន់ដែលបានទទួលមរណភាពកាលពីថ្ងៃសុក្រ13រោចរនោចខែអាសាឍឆ្នាំរោងឆោះស័កពុទ្ធសករាជ2568តាំងពីថ្ងៃទី2ខែកក្កដាឆ្នាំ2024វេលាម៉ោង 1:13 នាទីយប់ក្នុងជន្មមាយុ97ឆ្នាំដោយចូលរាពាធមួយលើទៅកសលជូនដល់ញាតិការទាំង7សន្តាននិងញាតក្នុងសង្សារវត្តដែលបានចែកឋានទៅកាន់លោកខាងមុខកត់ថាដល់ថ្ងៃពុទ្ធ3កើតឆ្នាំខែស្រាបឆ្នាំរោងឆោះស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី7ខែកក្កដាឆ្នាំ2024នេះត្រូវនឹងកម្មវិធីប្រពតកណានុពទានកិច្ច7ថ្ងៃដើម្បីឲ្យទើកុសលជូនដល់បាសិកាយុសាន់ថ្ងៃនេះផងដែរខ្ញុំបកណ្ណាអាត្មាបានការរាប់អានពីក្រុមគ្រួសាររតនីនិមន្តមកដើម្បីបានរួមចំណែកធម្មទានបានជាបតិការៈតបស្នងឆ្លងសទ្ធាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមុននឹងលើកឡើងធម្មទានអាត្មាភាពក្នុងនាមប្រជាអធិការវត្តធម្មនិមិត្តអង្គប្រៃរួមនឹងប្រសង93អង្គលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តអង្គប្រៃសូមរួមចំណែករំលែកទុកយ៉ាងក្រៀមក្រំជាមួយនឹងកូនចៅប្រុសស្រីទាំងអស់ដែលបាត់បង់ម្ដាយម្ដាយក្មេកម្ដាយបកើតលោកយាយលោកយាយទួតប្រកបដោយព្រហ្មវិហារធម៌សង្ឃធម៌ចំពោះកូនចៅប្រុសស្រីការបាត់បង់អាយុជីវិតឧបាសិកាយុសាន់ជាការបាត់បង់នៅព្រះក្នុងផ្ទះរបស់កូនចៅ
ជាការបាត់បង់នូវពុទ្ធសាសនូបត្ថម្ភសម្រាប់ពុទ្ធសាសនាមកសុំចែកបុណ្យកុសលដែលបានសំហើយទោះជាកុសលថ្នាក់សិលថ្នាក់ទានថ្នាក់ពីវនីជាពិសេសអានិសង្ឃធម្មទានដែលថ្មសំដែងបធម៌រាល់ថ្ងៃចែកជូនដល់ប្រទេសសន្តិថ្មីនៃឧបាសិកាយុសាន់សូមឲ្យបានអនុមោទនានៅចំណែកបុណ្យនេះដោយជាបុណ្យកុសលដែលបានធ្វើផ្ទាល់ដៃបើបានអនុមោទនាហើយសូមឲ្យបានទៅកើតក្នុងសុគតិភពរួចផុតទុក្ខបបានរួចផុតទុកស្រាប់ហើយនោះសូមរងរិទ្ធតែចម្រើនជាភ័យយោភាពតរៀងទៅអេតោបរាងធម្មង្គទេសេសាមិទីតៃអំពីការតាំងបណ្ឌនមស្ការនិងអាយាចនៈគាថាមានព្រះពុទ្ធរតនៈជាដើមមកប្រមាណប៉ុណ្ណេះនេះខ្ញុំមកកណាអាត្មាសូមឱកាសលើកឡើងពធចែកជូនជាធម្មទានហើយនេះគឺជាកម្មវិធីបុណ្យតក្កិណានុពទានជូនចំពោះអតិកុសលជូនចំពោះបដិសន្ធិថ្មីនៃអបាសិកាយុសាន់អាត្មាធ្វើដំណើរមកតាមផ្លូវមិញនេះក៏កត់សម្គាល់ឃើញថាវិជាបុរដ្ឋដែលធ្វើដំណើរមកតាមផ្លូវខ្លះក៏ដើម្បីសុវត្ថិភាពត្រូវមានពលអ្នកធ្វើដំណើរដោយរថយន្តត្រូវពាក់ខ្សែក្រវ៉ាត់ការពារហើយអ្នកជិះម៉ូតូតូចក្រយានយន្តត្រូវមានមួកសុវត្ថិភាពដើម្បីការពារហើយនេះសម្រាប់ជីវិតប្រចាំថ្ងៃយើងធ្វើដំណើរតាមផ្លូវជាតិហើយចុះឥឡូវបើមនុស្សយើងត្រូវធ្វើដំណើរទៅបរិយលោកនេះតើយើងត្រូវត្រៀមអីដើម្បីឲ្យបានដល់កន្លែងហ្នឹងដោយសុវត្ថិភាពតែយើងត្រូវត្រៀមអីបើជិះម៉ូតូក៏ត្រូវពាក់មួកសុវត្ថិភាពគោរពច្បាប់ចរាចរណ៍អ្នកបើកបរត្រូវពាក់ខ្សែក្រវ៉ាត់អីសមបែបយ៉ាងហើយចុះបើធ្វើដំណើរទៅបរិយលោកនេះតើយើងត្រូវត្រៀមអីដើម្បីឲ្យវាដល់កន្លែងសុវត្ថិភាពគឺសុគតិភពតើយើងត្រូវត្រៀមអីខ្លះអញ្ចឹងដើម្បីឲ្យបានដឹងអាត្មាលើកនៅប្រពុតដីកាយកមកជូនញាតិញោមទាំងអស់គ្នាស្ដាប់ដើម្បីបានជាគតិក្នុងការត្រិះរិះពិចារណាត្មាលើកប្រពុតដីកាព្រះអង្គសំដែងទុកក្នុងសូត្រមួយឈ្មោះថាសរិយសូត្រសរិយសូត្រនេះព្រះអង្គសំដែងទុកក្នុងមេដកលេខ29ក្រង់ទំព័រ155ពុទ្ធព្រះអង្គបានប្រពន្ធចំពោះសរិយទេវបុត្រណាសរិយទេវបុត្រនឹងដែលកាលដែលនៅជាមនុស្សលោកនេះបានបំពេញបុណ្យកុសលនឹងច្រើនពេលដែលស្លាប់បាត់បង់ជីវិតទៅក៏ទៅកើតនៅក្នុងកំណើតសុគតិដល់ឲ្យបានទៅកើតទេវលោកសុគតិទៅបើទទួលផលតែសម្បត្តិទឹកអាយុទឹកអាហារទឹកសម្បុរទឹកសកតបយុតបអធិបតីតបសតតបទាំងអស់អត់មានត្រូវការបាយទឹកនំចំណីអីដោយយើងមនុស្សលោកទេតែអញ្ចឹងគាត់ឆ្ងល់ថាតើស្អីស្អីដែលរុញច្រានគាត់ឲ្យមកបានទទួលផលសម្បត្តិទឹកហ្នឹងស្អីផលអីអញ្ចឹងក៏ចុះមកសួរប្រពន្ធចុះមកសួរប្រពន្ធ
ស្រីទេវបុត្រមកដល់កន្លែងសំគូហើយក៏ចូលសួរព្រះសម្មាសម្ពុទ្ធថាអន្នមេវិអភិនន្ទន្តេឧបេយោទេវមានុសាអត្ថខោនាមសោយៈខោយ៉ាងអានង្នាភិនន្ទតេបើប៉ិតព្រះអង្គដល់ចម្រើនតើពពួកសត្វណាដែលត្រេកអរជាមួយបាយហើយទឹកយៈក្តីទេវតាក្តីមនុស្សក្តីតើរមែងត្រេកអរជាមួយបាយនោះប៉ិតប្រកបឬព្រះអង្គអ្នកសួរព្រះអញ្ចឹងព្រោះហេតុអីបានទេវតានោះសួរព្រះអញ្ចឹងព្រោះមនុស្សយើងសោកថ្ងៃយើងរស់ដោយសារហូបមិនយ៉ាងរស់ដោយសារអាហារសពេសត្តាអាហារតតិកាសត្វលោករស់បានដោយសារតែអាហារប៉ុន្តែពេលគាត់ស្លាប់ទៅទៅកើតទេវតាអត់មានត្រូវការបាយទឹកអីនឹងទេទេអញ្ចឹងបានមកសួរពពុទ្ធបញ្ជាក់នេះតែផលអីដែលបណ្ដាលលើខ្លួននោះបានទៅកើតទេវបុត្រនោះហ่ะត្រៃទេវបុត្រនោះផលបុណ្យមួយណាពួកខ្លួននឹងសំបុណ្យនឹងច្រើនព្រះអង្គលោកសំដែងថាចេះឆ្លើយជាមួយទេវតាថាយេណាំងតតន្តិសទ្ធាយៈវបសន្នេនចេតសាតមេវអនាំងភជតិអស្មង្លោកេបរមហិចតាសមាវិន័យយៈមច្ឆេរាំងតជាទៀននាំងមលាភិភូបញ្ញានិព្រះលោកាស្មង្គបតតថាហោនតេបាណៃណាំងព្រះអង្គលោកឆ្លើយជាមួយសារីទេវបុត្រនឹងថាពួកជនណាដែលមានចិត្តជ្រះថ្លាបានឲ្យបាយនោះដោយសទ្ធាបាយនោះឯងរមែងសម្រាប់ប្រយោជន៍ដល់ជននោះទាំងក្នុងលោកនេះផងទាំងក្នុងលោកខាងមុខនោះផងព្រោះហេតុដូច្នោះបុគ្គលក៏បីបន្ទោបង់នៅសេចក្តីកំណាញ់ដែលសង្កត់ចិត្តហើយជាមន្ទិលនៅក្នុងសន្តានចិត្តហើយឲ្យជាសាឡាស់ហើយឲ្យទៀនព្រោះទៀននោះឯងនឹងកើតទៅជាបុណ្យទាំងឡាយរមែងជាទីពឹងពំនាក់របស់សត្វទាំងឡាយក្នុងបរិយលោកបងឆ្លើយប្រពជាមួយនឹងសារីទេបុត្រនឹងអញ្ចឹងនៅក្នុងសេចក្តីនេះមានន័យថាអញ្ចឹងបាយណាដែលយើងបានឲ្យហើយដោយសទ្ធាបាយនោះឯងរមែងកើតជាប្រយោជន៍ដល់ជននោះទាំងពេលបច្ចុប្បន្នផងនិងអនាគតផងបរិយលោកផងវាកើតជាប្រយោជន៍នោះព្រោះអំណាចឯងអំណាចបុណ្យណាស់នេះព្រោះអាត្មាសួរញោមថាបើយើងនៅរស់ជិះឡានជិះម៉ូតូតាមផ្លូវដើម្បីឲ្យបានសុវត្ថិភាពវាត្រូវមានមួកមានស្អីពាក់ខ្សែក្រវ៉ាត់អីចឹងទៅដើម្បីឲ្យដល់គោលដៅដោយសុវត្ថិភាពហើយចាំបើយើងធ្វើដំណើរទៅបរិយលោកដែលយើងត្រៀមអ្វីណាដើម្បីឲ្យបានទៅដល់គោលដៅបរមសុខដោយសវត្ថិភាពនៅក្នុងសេចក្តីនេះគឺចង់សំដៅដល់ការឲ្យទៀននេះឲ្យទៀននេះមួយហ่ะមកឲ្យទៀនព្រោះមនុស្សយើងទាំងញោមទាំងអាត្មាបើនៅរស់អញ្ចឹងអានឹងយើងត្រូវការបាយទឹកនំចំណីជាអាហារប៉ុន្តែបើធ្វើដំណើរទៅបរិយលោកអមថាបើកើតជាទេវតាអត់មានត្រូវការអាហារអីទៀតទេខ្ញុំអត់មានត្រូវការអាហារអីទេព្រោះអីព្រោះទេវតាគេអត់មានសោយបាយទឹកដូចយើងទេគេសោយតែបុណ្យទេគេមានបុណ្យនឹងជាអាហារតែម្ដងមានបុណ្យជាអាហារមានបុណ្យជាអាហារប៉ុន្តែបុណ្យនឹងដែលបានសម្រេចជ
ាបុណ្យសម្រាប់ជាអាហារទៅកំណើតទេវតាបើតល់តែយើងមានសទ្ធាជាថ្លាឲ្យទាននឹងដែរទើបវាបានសម្រេចប្រយោជន៍គឺបុណ្យនឹងឯងហើយបុណ្យនឹងឯងនឹងបានជាអាហាររបស់យើងទៅបរិយលោកញោមអាហាររបស់សត្វ4ពួកមនុស្សមានបាយទឹកជាអាហារសត្វគោក្របីមានស្មៅមានចំបើងជាអាហារនរោវាមានកម្មជាអាហារប្រេតមានខ្ទួសមានឈាមជាអាហារទេវតាមានបុណ្យជាអាហារហើយអាហារទាំងអស់នេះអាហារទាំងអស់ហ្នឹងវាសម្រាប់អំពីទង្វើដែលយើងបានសាងបើយើងសាងបុណ្យច្រើនទៅស្មើនឹងបានសំបុណ្យហ្នឹងទុកជាអាហារគឺសម្រាប់កំណត់ទេវតាបើយើងសាងបាបច្រើនអាហ្នឹងយើងស្មើនឹងសាងកម្មហ្នឹងទុកជាអាហារសម្រាប់កំណត់សត្វនរកអញ្ចឹងណាអញ្ចឹងញាតិញោមយាយតាទាំងអស់គ្នាដែលប្រពន្ធលោកឆ្លើយជាមួយសារីទេវបុត្រថាបាយដែលយើងបានឲ្យហើយដោយសទ្ធាជ្រះនៅសេចក្តីកំណាញ់នេះនឹងកើតជាប្រយោជន៍នឹងកើតជាអាហារហើយអាហារនោះអត់មានអីទេគឺបុណ្យនឹងឯងសម្រាប់កំណើតទេវតានោះដូចជាសារីទេវបុត្រនឹងជាដើមមានបុណ្យជាអាហារដោយអំណាចនៃការឲ្យទានប្រកបដោយសទ្ធាជ្រះថ្លានេះឯងបន្ទោបងហើយបន្តអំពីយើងបែកធ្លាយពីលោកនេះទៅវត្តមានអីជាទីពឹងក្រៅអំពីបុណ្យកុសលទេបញ្ញានិបរៈលោកាស្មឹងបតតថាហន្តេបានិណាបុណ្យទាំងឡាយរមែងជាទីពឹងរបស់សត្វនៅក្នុងលោកនេះប៉ុន្តែយើងនិយាយបុណ្យមួយម៉ាត់នោះស្រួលប៉ុន្តែបុណ្យនេះវាអត់មានកើតមកដោយអំណាចនៃការបែបបុណ្យដោយយើងមិនសាងទេលើដែរញោមអ្នកតាំងឈុកឯងវាមិនមែនបានមកដោយការបុណ្យទេណាវាបានដោយការធ្វើការសន្សំមកការធ្វើការសន្សំក្នុងនោះមានអីមានទៀនមានសិលមានភាវនាអានោះមកយើងរាប់ដោយខ្លីហើយបើរាប់ឲ្យអស់គឺសំដៅដល់បញ្ញកិរិយាវត្ថុទាំង10ទៀនមយៈសិលមយៈភាវនាមយៈណាបតិទៀនមយៈអនុមោទនាមយៈធម្មទេសនាមយៈធម្មសវនៈមយៈវិយាវិចមនៈអបជាយនៈមយៈតទុជកម្មៈអានោះបើយើងរាប់ឲ្យអស់តែបើរាប់ដោយសង្ខេបត្រឹម3ហ្នឹងតែថាបានជាបុណ្យបានជាកុសលសម្រាប់ជួយយើងឲ្យបានទៅដល់សុគតិពិតប្រកបតាមបំណងរបស់យើងហ្នឹងគឺព្រោះត្រង់ដែលយើងបានសំហ្នឹងហើយណែដោយយើងកំពុងធ្វើហ្នឹងសំហ្នឹងនឹងហៅសំហ្នឹងសំបុណ្យហ្នឹងសំបុណ្យយកទៅឯណាតែយកសម្រាប់ឧបត្ថម្ភខ្លួនយើងសម្រាប់ពេលដែលយើងធ្វើដំណើរទៅព្រះលោកជីវិតនេះជាដំណើរផ្លូវឆ្ងាយណាស់ញោមជីវិតជាដំណើរផ្លូវឆ្ងាយរូបរាងកាយគ្រាន់តែជាផ្ទះសំណាក់អញ្ចឹងពាក្យថាដំណើរផ្លូវឆ្ងាយនេះយើងអត់ដឹងទេសុខក៏មិនដឹងទុក្ខក៏មិនដឹងណាមិនដឹងថាយើងត្រូវជួបឧបទ្ទវៈហេតុត្រង់ណាអីយើងអត់ដឹងទាំងអស់ជាកន្តារៈបាទឆ្ងាយយើងអត់ដឹងទេប៉ុន្តែអ្វីដែលយើងត្រូវដឹងគឺដឹងថាខ្លួនយើងត្រូវសន្សំសេចក្តីល្អបំពេញគុណធម៌បានជាទីពឹងសម្រាប់ខ្លួនយើងដើម្បីឲ្យវត្តដល់សុគតិតាមបំណងដែលយើងចង់បាននោះមានអញ្ចឹងហើយការសន្សំសេចក្តីល្អនឹងឯងវាកើតទៅជាបុណ្យបុណ្យនេះកើតមានដោយអំណាច2ដែលអំណាចដែលខ្លួនឯងផង
ហើយនឹងអំណាចនៃសាច់ញាតិនោះផងខ្លួនយើងនឹងកុំភ្លេចធ្វើខ្លួនយើងផងញោមកុំពឹងតែកូនចៅសាច់ញាតិបើពឹងលើកូនឬចៅសាច់ញាតិទៅកូនចៅសាច់ញាតិមានកតញ្ញូកតតវេទិតាធរស្គាល់គុណស្គាល់ទោសអាក្រក់ល្អស្គាល់បុណ្យស្គាល់បាបអាហ្នឹងអត់អីទេញោមដោយម្ចាស់បុណ្យគេហ្នឹងអញ្ចឹងលោកយាយយោសាននេះចាត់ទុកអ្នកមានបុណ្យហើយញោមអាយុ97ហ៎ចាំបាច់ទៅរកអ្នកមានបុណ្យនេះណាអ្នកមានបុណ្យតណ្ដឹងហើយញោម97ហ៎ថ្ងៃមុនខាងលិចវត្តអាត្មា99ខ្វះ3ខែទៀត100ខ្វះ3ខែងាយមានទេញោមងាយមានទេចាត់ទុកអ្នកមានបុណ្យណាហើយបុណ្យហ្នឹងក៏មិនមែនបានមកពីណាក្រៅតែពីខ្លួនគាត់បានសំទុកមកសម្រាប់ជាតិក្រោយងាយមានទេយ៉ាងញោមបាច់ទៅរកអ្នកមានបុណ្យឯណាទេមើលតែប៉ុណ្ណឹងទៅឯណាទៅហ្នឹងតាហ្នឹង101អ្ហ៎បងទៀតបងជាសានទៀត101អ្ហ៎អូយ៉ាងសិតដាក់បាច់ឯកតកម្មហ្នឹងបាច់រកអ្នកមានបុណ្យឯណាទេញោម101ឆ្នាំដើរធ្វើបុណ្យបាននេះសោះអស់ចាហើយអញ្ចឹងដែលបបានជាទីពឹងនោះគឺមិនមែនតែអ្វីដែលតៃក្រៅតែពីការសំសេចក្តីល្អបំពេញបុណ្យកុសលនឹងទេធ្វើទានខ្លះផងធ្វើសិលខ្លះផងចម្រើនភាវនាផងស្ដាប់ធម៌ផងបរិច្ចាគទានផងបប្រតិបត្តិបាទសពបែបយ៉ាងផងទាំងអស់ហ្នឹងដែលថាវាកើតទៅជាបុណ្យសម្រាប់ឧបត្ថម្ភយើងទៅបរិយលោកមានអីក្រៅពីធ្វើបុណ្យសន្និដ្ឋីល្អទៅបើទីពឹងដតីទៅលោកខាងមុខអត់មានផងបាទញាតិញោមមើលណាអ្នកខ្លះណែគេមានធូធាមែនតើណាញោមអ្នកដែលគេមានណាណាគ្រាន់តែខែដេគេមួយសម10000ដុល្លារវិញនោះសែងអត់រួចផងញោមសត្វតែយកអាស្ទួយស្ទួយដាក់នៅផ្ទះសាបេងសាកញូងសានាងនួនគ្រាន់តែខែដេទៀតណាញោមអីគេថាចាំមិនខូខំប្រឹងមកមិនថាអើវាអោវោបានសុខងាប់ទៅបាត់ភ្នែកចិត្តអីចឹងណាប៉ាន់មានឯណាញោមអ្នកខ្លះស្លាប់ទៅស្លាប់លើក្រែប៉ែតនោះមានស្លាប់លើក្រែហ្នឹងឯណាមែនទេញោមមកទៅស្លាប់លើក្រែប៉ែតនោះមានបានមកស្លាប់នៅហ្នឹងឯណាអើឥឡូវញោមមើលមិនបាច់មើលឯងមើលទៅសប្តីញោមធារីនេះខំធ្វើផ្ទះប៉ាន់ណានេះមានបានស្លាប់នៅផ្ទះហ្នឹងស្លាប់នៅប៉ែតដែរគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងវាយ៉ាងណាយ៉ាងញាតិញោមទាំងអស់គ្នាអ្វីដែលជាទីពឹងពិតប្រកបសម្រាប់យើងគឺធ្វើល្អហ្នឹងហើយធ្វើល្អហ្នឹងហើយដែលវាកើតជាប្រយោជន៍ដែលសេរីទេវបុត្រសូថាតើខ្លួនដែលបានកើតមកជាទេវតាអាស្រ័យលើស្អីហ្នឹងណាអាស្រ័យទៅលើការអន្សំល្អការឲ្យទានដល់ចិត្តជ្រះថ្លាជំនះនៅសេចក្តីកំណាញ់ធ្វើទានហ្នឹងបានកើតទៅជាបុណ្យបានកើតទៅជាកុសលព្រោះមានតែបុណ្យទេដែលបានជាទីពឹងទៅលោកខាងមុខមើលញោមដោយអាត្មាអតិហោមអញ្ចឹងគេថាខំប្រឹងធ្វើតែសបែងអីអីសពបែបយ៉ាងទីបំផុតមានបានអីទុកសម្រាប់តែអ្នកនៅក្រោយហ្នឹងញោមស្រែអ្នកមុនអ្នកក្រោយទទួលផលហ្នឹងញោមនេះដែរញោមស្រែអ្នកមុនប៉ះអ្នកក្រោយទទួលផលហ្នឹងយើងនឹងអ្នកធ្វើអ្នកធ្រោះអ្នកត្រៃម៉ែឪអាដល់ពេលលាគ្នាទៅកូនចៅគេអ្នកទទួលផលដល់តែពេលកូនចៅហ្នឹងចាស់ទៅគេមានកូនមានចៅទៀតម៉ែឪនោះអស់មកចំណតទៀត
ចៅនឹងវាទទួលផលតតគ្នាអញ្ចឹងទៅអញ្ចឹងវាមានអីថាក្រៅអំពីបន់ហ្នឹងនេះដោយប្រវត្តិសម្ដែងថាបញ្ញានេះបរិលោកាស្មឹងបតិតថាហននិព្វានហ្នឹងមានអីក្រៅពីបន់ហ្នឹងដែលបានជាទីពឹងដល់សត្វលោកមានប៉ុណ្ណឹងអញ្ចឹងអ្វីដែលនាំឲ្យសារីទេវបុត្រហ្នឹងបានកើតកំណើតទេវតាហ្នឹងគឺបន់ហ្នឹងហើយដែលសារីទេវបុត្រទៅសួរពុទ្ធថាខ្លួនបានកើតមិនហ្នឹងដោយអំណាចអីគឺដោយអំណាចបន់ដែលខ្លួនបានសាងហ្នឹងឯងមានការឲ្យទានដោយសធានឹងជាដើមទើបនាំឲ្យសារីទេវបុត្រហ្នឹងបានកើតនៅក្នុងកំណើតសុគតិយ៉ាងណាមិញដូចជាកូនចៅរបស់បាសិកាយុសាន់អញ្ចឹងតែខំប្រឹងធ្វើបន់ថ្ងៃហ្នឹងដើម្បីអីថាដើម្បីសំបន់នឹងយកទៅជួនលោកយាយបាសកាយុសាន់ព្រោះលោកយាយបាសកាយុសាន់នេះគាត់អាចទៅកើតក្នុងកំណើតសុគតិបានក៏ដោយសារតែបន់នឹងដែរបន់ទី1បានពីគាត់អន្សំបន់ទី2បានពីកូនចៅធ្វើជូនឧទ្ទិសជូនចំពោះបដិសន្ធិរបស់គាត់ហ្នឹងហើយតែជួយគាត់ឲ្យបានកំណើតសុគតិវាអត់មានបានមកពីការបែបន់ទេមិនយ៉ាងញោមមានតែយើងបងប្អូនគ្នានឹងនាំគ្នាសាងសំទៅធ្វើទៅធ្វើល្អបានល្អដោយប្រពុតសម្ដែងយាទីសាំងវត្តប្រទេពីជាងតាទីសាំងលក្ខភៈទេផលាំងសាប្រុសពូជអីបានផលហ្នឹងហើយអសាប្រុសអីបានផលហ្នឹងហើយយើងធ្វើអំពើល្អវាច្បាស់ជាបានផលល្អហ្នឹងយើងធ្វើអំពើអាក្រក់វាបានអាក្រក់ហ្នឹងហើយហើយធ្វើល្អមានការឲ្យទានជាដើមពុទ្ធបងសម្ដែងនេះគឺជាមង្គលទៅទៀតណាអការឲ្យទាននឹងជាដើមជាមង្គលទៅទៀតបានមង្គលនឹងបានដោយអំណាចអីថាបានដោយអំណាចនៃអ្នកដែលបានឲ្យទានវាបានអានិសង្ស5និយាយពីអ្នកឲ្យទាននិយាយវាអានិសង្សទី1នឹងគឺសបោញាតមិនខ្វះទេញាតអ្នកចូលចិត្តធ្វើទានណាតើណាគេក្របអានតើណាក៏គេស្គាល់ដោយអាត្មាអញ្ចឹងអ្នកណាដាច់ពេលណាគេរកឃើញបងមិញហ្នឹងបានមកម៉ួយប៉ុន្តែឆេះផ្ទះញោមឆេះផ្ទះពពួកភ្លើងគោហ្មងនៅសល់កតុយអស់វាស្មានតែលុតអស់ហើយគោវាក្វាត់គោវាក្វាត់ក្វាត់ក្វាត់ឆេះផ្ទៃអស់លេងឆេះម៉ូតូឆេះកង់ឆេះអស់លេងយើងរត់ចេញបានតែខ្លួនឆេះម៉ត់មកផ្ទះពីខ្នងហើយគោនោះវាឆេះខ្សែរត់គោនោះរត់បាត់អស់ទៅដឹងនៅសល់តែមកខោអាវស្លៀកដេកហ្នឹងប្តីប្រពន្ធបានប៉ុណ្ណឹងចានឆ្នាំងអីឆេះខ្ទេចយើងរត់តអត្មាឲ្យជួយសុំចានសុំឆ្នាំងសុំខោអាវអីអត្មាបានខោអាវញៀនញោមប្រគេហ្នឹងច្រកបាវទុកអូស្រីស្រីដោយស្រីស្រីប្រពន្ធឲ្យប្រពន្ធទៅដល់តែអញ្ចឹងពឹងមិញជូនមកបាវគាត់អាវអាវខោអាវហ្នឹងមកបាវយកទៅទៅរើស្លៀកខ្លួនឯងទៅព្រោះញៀនញោមប្រគេទៅអត្មាមិនដឹងមានអីមានអីទេគេមកទុកហើយយកទៅប្រើប្រាស់ទៅអញ្ចឹងហ្នឹងដោយសារអីដោយសារការឲ្យទានគេដឹងថាយើងចូលចិត្តធ្វើទានអ្នកណាក៏គេស្គាល់ហ្នឹងមិនមែនតែអ្នកនៅស្រុកយើងអ្នកស្រុកណាក៏គេរកឃើញហ្នឹងការឲ្យទានតើណាគេស្គាល់ច្រើនដោយនៅតែកែវយើងញោមពូអីគេដែលចែកលុយរហូតនោះផ្លូវតនីពូអីដែលល្បីថារឿងចែកលុយគេរហូតថ្ងៃសៅថ្ងៃសៅណាតាមផ្លូវណាអុយសើងញោមអត់តែនេះគេឈោរៀបជួនហ្នឹងពូតាហ្នឹងបាច់លុយអ្នកណាក៏ស្គាល់តាហ្នឹងដែរអាហ្នឹងមកពីអីថាមកអំពីអានុភាពនៃការឲ្យទានហ្នឹងបានញៀតច្រើនអញ្ចឹងអាយុគេស្គាល់ច្រើនហើយវាកើតទៅជាបុណ្យកើតជាកុសលហ្នឹងផងឲ្យទាន
ទៀនជាទេវធម៌លំអសពអរោះទៀនមានចិត្តស្មោះសង្គ្រោះជីវិតនោះដែលលោកគ្រូអគ្គមន្តគាត់ថាណាប្រែតរួចពីឃ្លានព្រោះទៀនរំដោះនោះឃើញទេអញ្ចឹងរួចអំពីសេចក្តីទុក្ខលំបាកបានក៏ដោយអំណាចនៃចំណែកទៀននឹងមួយដែរអញ្ចឹងហើយគេរាប់អានច្រើនគេស្គាល់ច្រើនជាគុណតម្លៃមួយទៀតអីទៅមានកតសัพท์មានកតយុគេឈ្មោះល្អអតាធ្វើល្អបានជាច្បាស់ជាបានផលល្អហើយទី3បើជួបប្រពុតប្រោះអ្នកឲ្យទៀននឹងមុនញោមអ្នកធ្វើទៀនឯអ្នកមិនធ្វើទៀនណាបើជួបប្រពុតប្រោះអ្នកធ្វើទៀនមុនអអ្នកណាចេះឲ្យទៀនបើញោមឲ្យទៀនពីជាតិនេះទៅដល់ទៅពេលញោមមានសំណាងកើតតន់ប្រពុតពនាមសេអាមេត្រីប្រពុតច្បាស់ជាប្រោះយើងមុនណាប្រោះអ្នកឲ្យទៀនមុននឹងឯងអដល់ឲ្យស្លាប់ទៅអានិសង្ឃមួយទៀតស្លាប់ទៅនឹងអត់ទៅកើតទុគតិទេនេះដោយសេរីទេវបុត្រខ្ញុំវិញដែរអំណាចនៃការឲ្យទានដល់សទ្ធាបគាត់ស្លាប់ទៅកើតជាសេរីទេវបុត្រដែលព្រះអង្គនោះសម្ដែងក្នុងសេរីរសោតហ្នឹងយើងប្រយោជន៍ណាស់ដែលយើងខំប្រឹងធ្វើទាននាពេលនេះគឺដើម្បីបានសេចក្តីល្អបានបុណ្យបានកុសលហ្នឹងយកទៅជូនដល់លោកបាសិកាយុសាន់នេះហើយគាត់បានទៅកើតក្នុងកំណត់សុគតិតាមបំណងដែលយើងចង់បានកំណត់សុគតិនេះមាន3បរិបទអស់មនុស្សទេវតានិពានតែញោមអាចារ្យឲ្យពរហ្នឹងសូមឲ្យយាយបានជួបសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិពានញោមមកសម្បត្តិនេះសម្បត្តិនេះគេឲ្យបានចំពោះតអ្នកធ្វើបុណ្យនេះញោមអ្នកភូមិតពាំងសោមញោមដែលឃើញមានលោកអាចារ្យណាឲ្យពោចៅកាច់កម៉ូតូគាត់ថាឲ្យហែងឲ្យចៅឯងបានសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិពាននេះដែរមានដែរហើយមានអាចារ្យណាអោពងឲ្យពោវោវោវោស្រាប់ចៅមកកាច់កម៉ូតូយកទៅបាត់សំអាចារ្យឲ្យពោតាមីកោអូសាធុណាចៅចៅឯងខំកាច់កោកម៉ូតូតាសំឲ្យចៅឯងជួបសម្បត្តិ3ប្រការដែរឮដែរណាញោមអត់ទេហើយចុះគេឲ្យពោជួបសម្បត្តិ3ប្រការហ្នឹងនៅពេលណាពេលយើងយកបច្ច័យយកលុយយកកាក់យកបរិខាទៅចូលប៉ុនមិនយ៉ាងយើងយកលុយទៅចូលប៉ុនលោកអាចារ្យឲ្យពោអសាធុមុញពូអីចឹងបានចូលចាប់កសលប៉ុន7ថ្ងៃ100ថ្ងៃលោកយាយសាន់នេះសូមជូនពរឲ្យជួបប្រទេសទៅពុទ្ធពរ4ប្រការសម្បត្តិ3ប្រការមនុស្សទេវតានិពានអញ្ចឹងពាក្យថាមនុស្សទេវតានិពាននេះបានសម្រាប់តែអ្នកណាដែលបានធ្វើប៉ុនទេហើយសម្បត្តិ3នេះគេជូនតអ្នកធ្វើបុណ្យទៅទៀតខ្ញុំសម្បត្តិ3នេះគេជូនតអ្នកធ្វើបុណ្យទេមនុស្សទេវតាព្រះនិព្វានគេជូនតអ្នកធ្វើបុណ្យទេសម្រាប់បានតែចំពោះអ្នកធ្វើបុណ្យទេបើមិនធ្វើបុណ្យមិនបានជួបទេសម្បត្តិ3ហ្នឹងឮហើយញាតិខ្ញុំឥឡូវញោមមើលសម័យពុទ្ធច្រើនណាតាសម័យពុទ្ធច្រើនណាអនន្តសថៃហ្នឹងញោមអនន្តសថៃមានទ្រព្យច្រើនណាខ្ញុំប៉ុនអត់ធ្វើបុណ្យអត់ធ្វើបុណ្យដល់ឲ្យស្លាប់ទៅទៅកើតក្នុងតកូលចន្ទៀលមើលញោមចង្រៃញោមចង្រៃកើតក្នុងតកូលចន្ទៀលហេតុតែវិជាតិមុនមកមិនដែលបានធ្វើបុណ្យគេដល់ឲ្យកើតនៅក្នុងតកូលចន្ទៀលក្រលហេមលហាមញោមក្រនោះក្ររស្អីហូបមិនបានរហូតដល់ធ្លាក់ខ្លួនខ្លាយជាអ្នកសុំទានគេញោមមកដល់ធ្លាក់ខ្លួនទៅសុំទានសុំអត់បានទៀតមែនតាខ្លួនឯងហ្នឹងសុំអត់បានទេអាអ្នកដើរជាមួយហ្នឹងសុំអត់បានទៀត
ម្ដាយឯងញោមម្ដាយដែលពពោះម្បាយដែលពពោះអានណសថៃញោមអង្ការពីមុននៅកាលពីអានណសថៃនឹងមិនទាន់មកចាប់កំណើតជាមួយទៅសុំតាណាក៏បានសុំតាណាក៏បានគ្រាន់តែអានណសថៃទៅចាប់កំណើតជាមួយញោមសុំកន្លែងណាកន្លែងបានសុំកន្លែងណាកន្លែងបានដល់អញ្ចឹងគេជំគាល់ថាអ្នកនឹងចង្រៃថ្ងៃគេបាត់ដេញចេញដេញឲ្យក្នុងក្រុមគេនឹងទៅញោមគ្រាន់តែដេញម្ដាយដែលពោពោះអនន្តសិទ្ធិនឹងចេញក្រុមដតីគេដល់សុំទានបានវិញញោមវិញចង្រៃអញ្ចឹងណាដែលសារមកដាក់ដែលឲ្យទានហ្នឹងកាលនៅជាអនន្តសិទ្ធិហ្នឹងអត់ដែលឲ្យទានដល់ពេលម្ដាយគ្រប់ខែនោះប្រសូតចេញមកញោមប្រសូតចេញមកម្ដាយនោះវេទនាដល់ពិបាកពេកឲ្យកុមារដែលជាអតីតអនន្តសិទ្ធិនឹងចេញទៅញោមដល់សុំទានខ្លួនឯងគាត់ណដើរចេញទៅម្ដាយនេះដើរសុំគេបានគាត់កូនចេញផុតហ្នឹងអានន្តសិទ្ធិហ្នឹងអាក្មេងដែលជាអតីតអនន្តសិទ្ធិចេញផុតទៅម្ដាយនេះទៅជាសុំទានគេបានទៀតញោមវិញហ៎អញ្ចឹងដើរសុំពីមួយទៅមួយកន្លែងមួយទៅកន្លែងមួយអត់បានដើរចុះដើរឡើងដល់ផ្ទះមូលសរីមូលសរីហ្នឹងកូនគាត់បកើតកូនបោះអនន្តសិទ្ធិហ្នឹងអនន្តសិទ្ធិមុនស្លាប់ទៅកប់ទ្រព្យទុកថ្ងៃហ្នឹងពពុតលោកតើទទួលផាត់ផ្ទះមូលសរីខលឃើញនឹងថាអូក្មេងចន្ទានឹងអតីតអនន្តសិទ្ធិមានទ្រព្យច្រើនយើងប្រាប់មូលសរីថាអ្នកក្មេងហ្នឹងអូតដាសុំចូលទៅសុំចូលទៅសុំមូលសរីមូលសរីប្រាប់ឲ្យដេញចេញព្រោះអ្នកក្រញោមនឹងស្រាប់ហើយសទ្ធិអ្នកក្រគេមិនឲ្យអ្នកក្រមកជិតកុំមកជិតកុំមកជិតប្រពន្ធថាណែកុំមិនដឹងអូនឯងជាតិមុនណាអូនឯងជាតិមុនណាមូលសរីអត់ជឿណាថាមិនដែលអោខ្លួនមានសឹងអីមានសឹងអីមិនដែលស្លាប់ទៅកើតអ្នកសុំទានថាបើមិនជឿអ្នកឯងឲ្យបាយទឹកហូបឲ្យឆ្អែតក្មេងហ្នឹងនាំទៅយកកំណប់ធ្វើតាមប្រពន្ធញោមឲ្យបាយឲ្យទឹកហូបឆ្អែតទៅទៅយកកំណប់មែនបានជឿថាអូនេះក្មេងហ្នឹងជាឪពុករបស់ខ្លួនជាតិមុនមែនគេនេះញោមពិចារណាថាហេតុអីកាលពីមុនមានម្លឹងនេះលោកដល់កើតមកជាតិនឹងទៅជាក្រលហេមលហាមសុំគេក៏មិនបានអីមិនបានថាមកវិញថាមកវាអត់ដែរឲ្យទៀនហ្នឹងអោអត់ដែរឲ្យទៀនញោមខ្លះខ្វះបន់ញោមអាត្មានិយាយពីរឿងអាចារ្យម្នាក់នៅអានេះរឿងប៉ិតហ្មងអាចារ្យនិយាយអំពីរឿងគេចែកទៀនគេចែកភេសជ្ជៈហ្នឹងណាញោមចែកភេសជ្ជៈលោកទេសនាចប់អាធម្មតាស្រុកយើងតែលោកទេចប់គេមិនមានមីសទៀនអញ្ចឹងគេជូនទឹកក្រូចមកកំប៉ុងមកកំប៉ុងមកកំប៉ុងម្ចាស់ដើមបនគេគេកាន់ទឹកក្រូចទាំងកេះទាំងកេះដើរជូនយាយបើដល់អាចារ្យហោះបានហោះបានញ៉ែចាំលោកចាំកូនគេមកពីកើតវិញពួកមនុស្សគេច្រើនមួយគេទៅពីទៅហោះមួយទៀតហោះដល់ស្រាប់ចាំកូនពីកើតមកថាបែបចាំកូនពីកើតឲ្យគេជូនញោមស្រាប់មកដល់តាហ្នឹងកូនថាអស់អស់ត្រឹមតាហ្នឹងហ្មងអមករោងបនអត់តែអាចារ្យធំហើយមិនអាចារ្យធំទៀតណាដឹកនាំកម្មវិធីទៀតណាហើយដល់ពេលតែជា2 3ខែមុនអាត្មាទៅទេសនាកន្លែងនោះជួបគាត់ក៏សួរមកអង្គុនកាលណាថ្ងៃមុនឆ្ងល់ដល់ហើយអង្គុនឆ្ងល់មិនអីគុនហ្នឹងបនគេប្រប៉ុណ្ណានៃក្រៀបតៃទៀនជូនគេបានអស់ដូចគ្នាកាលណាអត់សូមតែទឹកក្រូចមកកំប៉ុងអត់បានហ្មងនឹងអាម៉េចគុនមកថាញោមអាចអត់បនបងញោមអាយអត់បន
ដល់ទៅពេលអាត្មាទេសនាចប់ទៅប្រាប់ម្ចាស់ដាំមុនថាអីយើងកើតជួនអាចារ្យនៅមុនគេបើអត់ទៀតមែនបានមួយកំប៉ុងឯងបាន5កំប៉ុងគេនឹកឃើញថាអាណិតកុំឲ្យអាចារ្យហ្នឹងអត់បុណ្យអញ្ចឹងមែនណាញោមអញ្ចឹងមែនណាអាត្មាសុគាល់ឃើញអញ្ចឹងមែនដល់ពេលគាត់សួរចាប់អារម្មណ៍កន្លែងខ្លះអូម៉ាត់គេជួនលុយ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 ស្រាប់ដល់ពេលនិយាយហ្នឹងថាអូមើលអស់លុយហីយ៉ាអស់ត្រឹមហ្នឹងហ្មងមែនណាអានេះឲ្យញោមមកពីវត្តបុណ្យហ្នឹងបុណ្យបើអត់ឲ្យផលអញ្ចឹងញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលអាត្មាលើករសោតហ្នឹងយកមកឲ្យញោមស្ដាប់ហ្នឹងដើម្បីអីថាហេតុអីបើយើងប្រឹងធ្វើបុណ្យថ្ងៃហ្នឹងប្រឹងធ្វើបុណ្យថ្ងៃហ្នឹងដែលយើងខំប្រឹងធ្វើបុណ្យថ្ងៃហ្នឹងដែលអំណាចអីថាចង់ឲ្យបានបុណ្យកុសលហ្នឹងជូនដល់លោកយាយបាសិកាយុស័ន្ននោះឯងអត់មានអីទេកាលគាត់នៅមានបិជនមានកូនជាទីពឹងមានចៅមានដីស្រែគោអំពែជ្រូកមាន់ទាផ្ទះសបែងអីជាទីពឹងប៉ុន្តែពេលលាកូនចៅទៅគ្មានអីទីពឹងទេមិនយ៉ាងញោមកូនចៅអីអីហ្នឹងគឺពឹងលែងបានហើយញោមមើលមើលញោមញោមមើលក្រដាស់បុណ្យនេះក្រដាស់បុណ្យនេះណាលោកហាងខូនភរិយាកូនចៅនៅលោកហាងខៀនភរិយាកូនចៅនៅលោកហាងខនភរិយាកូនចៅនៅលោកសៃអិនធីរីនឹងកូនចៅនៅលោកង້ອຍអ៊ុតនឹងភរិយាព្រមទាំងកូនចៅនៅនឹងនិយាយឈ្មោះក្នុងនេះហ៎ញោមអាអេដល់ពេលបាត់បាត់តាលោកយាយយួសសាន់មិនយ៉ានេះបាត់តាយាយយួសសាន់មានឈ្មោះក្នុងកដាស់នឹងគេដែរគេមានឈ្មោះមកកណោគេនៅជាងោជាងោនៅដើរលវើកដល់តែពេលបាត់តាយាយយាយសាន់នេះមួយមែនទេញោមបាត់តាគាត់មួយហើយសួរអ្នកហ្នឹងទាំងអស់គ្នាត្រូវម៉េចមួយគាត់ថាកូនគាត់សាកូនឯចៅគាត់ប៉ណ្ណឥឡូវលោកយាយយួសសាន់លាកូនលាចៅទៅគាត់ទៅតែម្នាក់ឯងកូនចៅនៅជុំគ្នាទាំងអស់បាត់តាគាត់មួយឃើញទេអញ្ចឹងពេលគាត់នៅមានបិជនកូនចៅពឹងបានទ្រព្យសម្បត្តិពឹងបានដីស្រែគូអំពែបានអាចសាងប្រយោជន៍ឲ្យគាត់បានតែដល់ពេលគាត់លាកូនចៅទៅអញ្ចឹងមើលអត់មានអ្នកណាតាមទៅជួយគាត់ទៀតទេមិនអញ្ចឹងមែនទេញោមអ្នកពាំងសោមយ៉ាងច្រើនគេជូនបានធម្មងឲ្យមេនមកផ្ទះវិញអស់មកហើយដល់លឺមេនឲ្យក្រោហើយបើចិនចិនគេហែដល់ម៉ងតម្លាក់ភ្លុកឲ្យចប់មានអីយ៉ាងបានព្រះអង្គសំដែងអបញ្ញានេះព្រះអដលោកាសម្ងបតតហនទេបានណាមានអបុណ្យនេះដែលជាទីពឹងរបស់សត្វទាំងឡាយទៅព្រះលោកដែលហេតុនោះបើយើងប្រឹងធ្វើអាហ្នឹងញោមយើងក៏ធ្វើគេក៏ធ្វើអាត្មាចេញពីហ្នឹងទៅទៅបុណ្យម្ហងទៀតអញ្ចឹងដូចគ្នាដែរបុណ្យជាបណកិច្ចអញ្ចឹងដែរមានតែធ្វើបុណ្យអតិកុសលជូនគាត់ទេហើយធ្វើអញ្ចឹងប្រយោជន៍បងប្រយោជន៍ណាក្នុងហ្នឹងគឺមានប្រយោជន៍កើតអំពីឲ្យទាននឹងបឋមធានជាងគេព្រះអង្គលោកសំដែងនៅក្នុងបេដកលេខ44ណាព្រះអង្គសំដែងទំព័រ83 82ហ្នឹងនិយាយពីការឲ្យ5យ៉ាងណាអាយុតោពលតោធីរោវណ្ណតោបដិភិណតោញាតញោមហែធ្លាប់ឮសូត្រលោកសូត្រហ្នឹងអឲ្យ5យ៉ាងឲ្យអីខ្លះអជនដែលមានបញ្ញាឲ្យអាយុឲ្យកម្លាំងឲ្យពណ៌សម្បល់ឲ្យបដិភិណនេះឲ្យសុខអហើយចុះឲ្យនឹងបានពីណាមក
ព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយទីយួកាលឲ្យភោជនាហាឲ្យទានទីយួកាលឲ្យទានឈ្មោះថាឲ្យ5យ៉ាងឲ្យអីខ្លះឲ្យអាយុមួយឲ្យវណ្ណៈមួយឲ្យសុខៈមួយឲ្យពលៈមួយឲ្យបដិភាណៈមួយឲ្យ5ឲ្យពរ5ហ្នឹងអាយុគឺការរស់នៅវណ្ណៈពណ៌សម្បុរល្អសុខៈសុកាយសុខចិត្តពលៈកម្លាំងកាយបដិភាណៈកម្លាំងបញ្ញាអញ្ចឹងគ្រាន់តែញោមឲ្យទៀនមួយបានសម្ដេចប្រយោជន៍5ទៀតអត់អាយុផងវណ្ណៈផងសុខៈផងពលៈផងបដិភាណៈផងអញ្ចឹងទាំងអស់នេះវាកើតចេញមកអំពីប្រយោជន៍នៃការឲ្យទៀនប្រកបដោយសទ្ធាជ្រះថ្លាប្រកបដោយបញ្ញាអ្នកទៅវាបានសម្ដេចជាប្រយោជន៍ទាំងបាននោះហើយវាអត់មានអីលើពីនឹងទៅទៀតទេញោមសម្រាប់អ្នកស្លាប់នោះអសម្រាប់អ្នកស្លាប់វាមានតែប៉ុណ្្នឹងឯងសម្រាប់ជួដល់អ្នកស្លាប់ការធ្វើបុណ្យសន្តានសំដេចដីល្អនឹងឯងគឺជានីតិភារៈសម្រាប់យើងអ្នកនៅរស់នឹងត្រូវធ្វើជួដល់អ្នកស្លាប់នឹងឯងអនុមោទនាលៀងហើយញោមលៀងហើយអខ្លាចកែលុយញោមស្ដាប់បានវ៉ាមេឃហើយអាត្មាមិនប្រកាសថាអាត្មាខ្លាំងជាងមេឃទេតែភ្លៀងភ្លៀងហើយគ្មានស្គាល់លោកបបតអីទេតែភ្លៀងភ្លៀងហើយយ៉ាងប៉ុណ្ណឹងចុះណាញោមតាសូមអធិស្ឋានអញ្ចឹងសរុបសេចក្តីមកវិញមកថាដើម្បីឲ្យអ្នកស្លាប់នឹងបានដល់កន្លែងសុខសុវត្ថិភាពដោយបំណងតើយើងនឹងអ្នកនៅរស់នេះផងនាំគ្នាធ្វើបុណ្យទៅកសលទៅឲ្យគាត់ទៅហើយបុណ្យដែលបានសម្រាប់ប្រយោជន៍ដល់អ្នកស្លាប់នឹងអត់មានអ្វីលើអំពីបុណ្យតេខេណានុពទាននឹងឡើយសូមអនុមោទនាគាត់ទេសនាលើកឡើងមានប្រមាណប៉ុណ្ណេះលើខ្វះយានាអភ័យទោសជូនបុណ្យដល់ប្រទេសសន្តិថ្មីនៃបាសកាយុស្តាន់សូមបានអនុមោទនាមគ្គផលពីកូនចៅបានអនុមោទនាហើយសូមបានដល់នៅសេចក្តីសុខចោះជួបបុណ្យកុសលកូនចៅយន្តយមយាយតាសារសពរអ្នកមានចិត្តបុណ្យទាំងអស់ដល់អំណាចនៃធម្មទានសូមបានជាបនិស័យនៃបញ្ញាកើតជាណានាជួបព្រះច្បាស់បធរសុខភាពល្អរួចផុតចាកទុក្ខអាយុវែងទាំងអស់គ្នាធម៌ទេសនាលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង